អូអាយុប្រហែលហើយមកធ្វើសំណងហ្នឹង ខ្ញុំ17ហើយតាពូ 17ហើយអានៅរៀននៅសូត្រអីទេកូន ខ្ញុំឈប់មួយឆ្នាំហើយ អត់តន់ទៅផង ខ្ញុំទៅតាតែពូអត់សួរ ហើយក៏បញ្ញាប់ឲ្យកូនឈប់រៀនមែន អេអាចស្អប់អាពាក្យហ្នឹងដែរអារឿងបញ្ញាប់ឲ្យកូនឈប់រៀនឲ្យកូនឈប់រៀនហ្នឹងពួកឯងរាល់គ្នាហ្នឹងមកជួយតាមណុលអញទៅបានតែថាហ្នឹងតែណាជួយសងណុលអញ ឈប់រៀនណា ឈប់មួយឆ្នាំហើយចែ ឆាប់ឈប់មែន ចែជួយបងធនាគារម៉ាក់ខ្ញុំមែនចែ ចា រឿងមកវិញ ធ្វើអី ចុះបើត្រូវ140លានចែធ្វើម៉េចញ៉ាំមួយស្រងអត់ អាយ៉ាគេស្គាល់គ្នាវាឲ្យខុបផលទៀត អើយអញអបបានផឹកហើយមើលទៅនោះកុំបាប្រាក់បាព្រឺតជួយសងណុលធនាគារអញរួចបានឲ្យគិតរឿងប្តីស្អីអញក៏ប្រាប់ ប៉ា ហាមកថៃ អូនទទួលស្គាល់ថាលុយធ្វើឲ្យគ្រួសារយ៉ាងមានតែសូមបងកុំបំពេញទឹកចិត្តអូនណាប្តី ចាខ្ញុំដឹងហើយ អេអាថៃ ចា អូអាយុប្រហែលហើយមកធ្វើសំណងហ្នឹង ខ្ញុំ17ហើយតាពូ 17ហើយអានៅរៀននៅសូត្រអីទេកូន ខ្ញុំឈប់មួយឆ្នាំហើយ ហើយបញ្ញាប់ឈប់ហ៎ អូយដោយសារជីវភាពគ្រួសារពូ អូហើយមកដេកនៅការដ្ឋានហ្នឹងដែរ ចាដេកនឹងហ្នឹងតា អូហើយខ្លួនស្រីមកនៅនឹងការដ្ឋានហើយរោងចក្រអីមិនធ្វើកូន ទីខ្ញុំមិនមកតែឯងណាពូ មកមួយណាគេ ខ្ញុំមកមួយម៉ាក់ខ្ញុំ ម៉ាក់ ចា អូម៉ាក់ហើយម៉ាក់ខ្លួនឯងធ្វើការនៅនឹងដែរ ចាធ្វើនៅហ្នឹង អត់តន់ទៅផង ខ្ញុំទៅតាតែពូអត់សួរ ម្នាក់អញប្រាប់ អូនោះម៉ាក់លោកអើយ បើអញឲ្យគេដាក់កែវតកផ្សេងហើយកំប៉ុងផ្សេងអញយកមកកោះចាក់នេះ ចា បងបងស្រីម៉ាក់មកអូនហ្នឹងអី ម៉ែទៅម៉ាក់អី វាហៅម៉ាក់មិញហ៎ ហេម៉ាក់ធុងលាយក្បោនឹងដៃហ្នឹងហ៎ លេចមកធ្វើទាំង3នាក់ម៉ែឪកូនហ្នឹងទៅ តែពីរនាក់វាតើមាន3នាក់ណា ឲ្យចូលបងប្រុសទៅណា មានបងប្រុសណាឪវាខូចប្រហែលឆ្នាំហើយ អូ មុនទៅនឹងជពាក់អំណុលគេបានមកធ្វើពីរនាក់វារត់យកដោះគេហ្នឹង ហើយក៏បញ្ញាប់ឲ្យកូនឈប់រៀនមែន អេអាចស្អប់អាពាក្យហ្នឹងដែរអារឿងបញ្ញាប់ឲ្យកូនឈប់រៀនឲ្យកូនឈប់រៀនហ្នឹងពួកឯងរាល់គ្នាហ្នឹងមកជួយតាមអំណុលអញទៅបានតែថាហ្នឹងតែណាជួយសងអំណុលអញដល់ខែបងគេមិនទាន់ផងទេកូនឈប់រៀនកូនឈប់រៀនឯងជួយមក ចែអើយ យាយដែរអូន យកមួយស្រងពីរចែ មួយត្រង់ពីរហ៎ ចាអាមួយគាត់នៅណាមួយទៀតតែតកផ្សេងខ្ញុំគាត់នៅនោះ ចាចាអូនធ្វើនៅបរិយហ្នឹងមែនអូន ចា ឈប់រៀនណា ឈប់មួយឆ្នាំហើយចែ ឆាប់ឈប់មែន ចែជួយបងធនាគារម៉ាក់ខ្ញុំមែន បងធនាគារមកខ្ញុំមិន ខ្ញុំឈប់រៀនមកធ្វើការជួយរកលុយម៉ាក់ខ្ញុំបងធនាគារខ្ញុំក៏ចង់រៀនធ្វើការសិនចាក់ដូចគេដែរក៏តែខ្ញុំប៉ុណ្ណឹងចង់មកបាក់ចឹងមែន ចែគាត់ទៅសួរតា វាសម្បូរតែសួរចឹងពេករឿងគ្រួសារគេចាក់នៅមួយគេចាក់ដឹងគេមានបន្ទុកអីគេខ្លះឯង ចែគាត់ទៅសួរតា ព្រោះវាសម្បូរតែសួរចឹងពេកចែ ចា រឿងមកវិញ ធ្វើអី រឿងមកមើលវិញ មានត្រូវណាអូន ចុះបើត្រូវ140លានចែធ្វើម៉េច ចែដឹងមិនត្រូវហ្នឹងអូន ហើយចុះបើត្រូវចែធ្វើម៉េច ទៅចែសុំទោសអូនទៅចែសុំទោស កុំរកស៊ីខូចចឹងចែខ្ញុំមកចូលចិត្តទេ ញ៉ាំ OK អូយបែបប្រងក្តៅតតែយប់ម៉ងយ៉ាងមេឃហ្នឹង ញ៉ាំមួយស្រងអត់ អាយ៉ាគេស្គាល់គ្នាអញទៅមិនឃើញហើយនឹងស្គាល់ពីកាលហ៎វាឲ្យខុបផលទៀត អើយអញអបបានផឹកហើយមើលទៅនោះគាត់តែឲ្យវាទៅទិញលេងរាប់ម៉ោង លោករត់ទេខ្លួនឯងហ៎ កំពុងតែស្រីទឹកចង់ងាប់ហើយទៅទៅទៅឲ្យប្រុសមកផងរួចអាប់អាមេឃក្តៅបានប៊ូស្រងដាក់តកកចេះលោកអើយត្រូវរឿងគ្នាណាស់អូយ130លានមកលោកអើយលោកវណ្ណតថៃក្មេងដូចជាបិណាមីម៉ាយដូចឯងចឹងដែរនៅប្រវត្តិគេត្រូវវណ្ណតថៃក្មេង130លានរៀលតែប្រែជីវិតមកប្រព្រិចភ្នែកឥឡូវតំត្រូវពូសន្តិសុខណានៅកំពង់ធំសន្តិសុខអន្តរជាតិអូយអក្សរហ្នឹងខ្លាចតែចំអញអង់គ្លេសស្អីគេហ្នឹងលើកមុនឯងឃើញថាអរគុណដល់ចេញអង់គ្លេសមកឯងអចង់ងាប់ស្មាននឹងវ៉ាន់វាមិនចេញអង់គ្លេសនេះក្តៅចឹងបានដាក់តកកទុកសិនទុកឲ្យលេងតកកបន្តិចបានចំណេញតាមចឹងអស់ឡើយ ផឹកអត់ណែផឹកអត់ហឹម អើផឹកទៅហើយ ហឹម អត់មានលេឡាឆ្វេងឆ្វាយទេនៅឲ្យស្ងៀមកុំប្រប្រាក់ប្រព្រឺតជួយសងបំណុលធនាគារអញរួចបានឲ្យគិតរឿងប្តីស្អីអញក៏ប្រាប់ជាមួយម៉ែណាមិនដឹងទេជាមួយម៉ែនេះអត់បានទេ អូយម៉ែគេតឹងរឹងទៀត ប្តីខ្ញុំមួយជីវិតគាត់ហ្នឹងធ្វើការនៅតាបរិយភ្នំពេញសុកសានហ្នឹងចេញពីមកកម្រងទៅមកកម្រងទៀតមុនដំបូងកម្រងនៅចកាដងចេញពីចកាដងទៅកម្រងនៅនេះទួបង្រចេញពីទួបង្រមកមកយើងព្រែកឯងនេះចេញពីមកកម្រងទៅមកកម្រងហ្នឹងមួយជីវិតហើយនៅតែក្នុងកម្រងរបស់បរិយសុកសានហ្នឹងចាចាកាច់កាច់ទៅហ្នឹងហ៎ពូកាច់កាច់ទៅឆ្វេងហ៎ពូចាចា ឈប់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 ឡើងម៉ូតូខ្មៅហ្នឹងពូឈប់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 ហ្នឹងមកដល់ឡាយកូនអើយចូលមកកូនមកអរគុណទេពូណាលុយឲ្យមិញហើយមកកូនមកប៉ា ម៉ាមកថៃ អ្មេបាននិយាយពាក្យថាមកទៅអីអញ្ចឹង ថាដឹងហើយលុយតម្លាក់ឲ្យសល់មិញហើយឲ្យមកថៃទៀត ដោយសារតែបងតម្លាក់លុយមកហ្នឹងបានខ្ញុំមានលុយមកធ្វើសហុយមកហ្នឹង ថាអញដឹងហើយប៉ណ្ណនេះកូនរៀនកូនអីនេះឲ្យមកធ្វើអី ហេតុអីមកនិយាយពាក្យមកទៅអីមកទៅអីដដែលដដែលឡើងរត់វត្តអញ្ចឹង អើយអញខំប្រឹងរកលុយនេះដើម្បីតម្លាក់ទៅឲ្យទុកគ្រាន់ដោះស្រាយមិនសម្រាប់សហុយមកអញ្ចឹងទេ អូនទទួលស្គាល់ថាលុយធ្វើឲ្យគ្រួសារយ៉ាងមានតែសូមបងកុំបំពេញទឹកចិត្តអូនណាប្តី អេអត់ទេអត់ទេអត់មានទៅណាទេលុយប៉ុណ្្នឹងទេអញធ្វើកម្មករគេត្រែកត្រែកតែអត់មានទេណែអាហ្នឹងសម្រាប់តែប្តីគេលុយរាប់ពាន់រាប់ម៉ឺនទេដែលយូរយូរគេចូលផ្ទះម្ដងហើយស្អីហ្នឹងមកអីប្រុសទូចលាក់ចូលខ្លួនហ្នឹងអញមកមកទើស្វានហ្នឹងឥឡូវហើយ អូយប៉ាកូនមិននឹកណា អាមេឃកំពុងតែក្តៅឬក៏ធ្វើការហត់នឿយអស់កម្លាំងងុយគេងអីនេះបានដាក់ប៊ូស្រងតិចតិចឬក៏ដាក់តកកអីហ្នឹងអូយពិសេសញ៉ាំអាហារថ្ងៃត្រង់អីហ្នឹងគឺថាត្រូវណាស់ប៊ូស្រងឆ្ងាញ់រសជាតិដិតជ្រៅរង្វាន់តថៃក្មេង130លានរៀលកែប្រែជីវិតភ្លាមភ្លាមហើយប៊ូស្រងមិនមែនចេះតែឃោសនាទេគឺថាបើថាមានវត្តអីគឺថាមានវត្តហ្នឹងដូចវត្តតថៃក្មេងគឺថារកម្ចាស់ឃើញប្រមាណរូបហើយគ្រាន់តែខ្ញុំចុះទៅពិនិត្យកវលកំប៉ុងគឺថាប្រមាណនេះអូ